9 ចំណុចនេះនឹងជួយឲ្យអ្នកជួបក្នុងការសម្ភាសការងារដោយងាយការទទួលបានការសម្ភាសគឺជាឱកាសដ៏ល្អមួយសម្រាប់បេក្ខជនដែលចង់បានការងារធ្វើព្រោះវាជាជំហានបន្ទាប់ដើម្បីអាចឈានទៅដល់ការទទួលបានការងារពីស្ថាប័នដែលខ្លួនចង់ធ្វើ 1. ផ្គូផ្គងជំនាញរបស់អ្នកជាមួយនឹងការងារដែលអ្នកចង់ធ្វើការសម្ភាស ច្រើនតែចាប់ផ្ដើមជាមួយនឹងសំណួរបើកដូចជាការនិយាយរៀបរាប់អំពីខ្លួនឯងបេក្ខជនមួយចំនួនច្រើនតែជួបអន្ទាក់អំពីការពិពណ៌នាជីវិតផ្ទាល់ខ្លួននេះតែម្ដងចូរចាប់ផ្ដើមជាមួយនឹងបច្ចុប្បន្នភាពនិងពន្យល់អំពីមូលហេតុដែលធ្វើឲ្យអ្នកមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ដំណើរដែលអ្នកចង់បាន 2. ធ្វើកិច្ចការផ្ទះរបស់អ្នកចូលធ្វើការស្រាវជ្រាវឯកសារនានាដែលទាក់ទងនឹងក្រុមហ៊ុនដែលអ្នកចង់ធ្វើការជាមួយ ដូចជាគេហទំព័រសេចក្តីប្រកាសព័ត៌មាននិងព័ត៌មានផ្សេងៗដែលផ្ដល់ភាពកាន់តែច្បាស់អំពីគោលបំណងរបស់ក្រុមហ៊ុននោះព្រមទាំងគោលដៅដែលអ្នកអាចប្រើដើម្បីសួរសំណួរនិងត្រៀមឆ្លើយសំណួររួចជាស្រេច 3. អនុវត្តវិធីសាស្ត្រសម្ភាសន៍របស់អ្នកសូមឲ្យមិត្តរបស់អ្នកធ្វើជាអ្នកសម្ភាសន៍សាកល្បងដើម្បីសម្គាល់ឲ្យឃើញថានឹងមានប្រសិទ្ធភាពគ្រប់គ្រាន់ក្នុងការអនុវត្តពេលសម្ភាសន៍ពិតប្រាកដបាន 4. រៀបចំឧទាហរណ៍ថើការភាកច្រើនចង់បានឧទាហរណ៍កាន់តែច្បាស់ដើម្បីបញ្ជាក់អំពីជំនាញនិងបទពិសោធន៍របស់អ្នកចូលធ្វើយ៉ាងហោចណាស់បង្កើតឧទាហរណ៍ឲ្យបាន 2ដែលតាក់ទងនឹងជំនាញរបស់អ្នកនៅពេលសម្ភាសន៍ការងារអ្នកនឹងផ្ដោតសំខាន់ទៅលើសកម្មភាពទាំងឡាយណាដែលអ្នកប្រើប្រាស់និងទទួលបានសមិទ្ធផល 5. ជ្រើសរើសសម្លៀកបំពាក់ត្រៀមខ្លួនឲ្យបានល្អបំផុត ជាមួយនឹងសម្លៀកបំពាក់ដែលសមរម្យនិងអាចទទួលយកបាន 6. ត្រៀមគម្រោងធ្វើដំណើរឲ្យហើយ គ្មានអ្វីដែលអាក្រក់ជាងការទៅសម្ភាសន៍យឺតម៉ោងណាត់ឡើយ ដូច្នេះចូលមកឲ្យបានមុនម៉ោងណាត់យ៉ាងហោចណាស់ 15 នាទីឡើងទៅ 7. បើសិនជាស្ថិតក្នុងករណីសង្ស័យចូលសួរបញ្ជាក់ រឿងនេះមិនត្រឹមតែមិនធ្វើឲ្យខាតពេលវេលាអ្នកទេ តែវាក៏អាចបង្កើនទំនុកចិត្តលើខ្លួនឯងផងដែរ 8. ចូលស្រមៃថាអ្នកកំពុងតែលក់ផលិតផលមួយ ចូលប្រើក្បួនគ្រប់យ៉ាងដើម្បីការលក់ខ្លួនរបស់អ្នកឲ្យមានប្រសិទ្ធភាពបំផុតក្នុងពេលសម្ភាសន៍ការងារ 9. ផ្ដល់តម្លៃដល់ខ្លួនឯង វាពិតជាធ្វើឲ្យអ្នកនឹងភ័យខ្លាចខ្លាំងណាស់មុនពេលសម្ភាសន៍ការងារ ប៉ុន្តែយកល្អអ្នកគួរតែសាកល្បងបន្ធូរអារម្មណ៍និងធ្វើឲ្យដូចជាធម្មតាៗទៅ